រោយពីរឿង Squid Game បានផ្ទុះខ្លាំងតើតួអាចប្រុសនៅក្នុងរឿងនេះរកបានចំនួនប៉ុន្មានក្រោយសម្ដែងរឿងចប់រឿង Squid Game គឺជារឿងភាគរបស់កូរ៉េខាងត្បូងដែលកំពុងផ្ទុះល្បីល្បាញខ្លាំងមែនទែនទៅលើបណ្ដាញសង្គមរហូតដល់ក្រុមហ៊ុន Netflix ចំណាយលុយរហូតដល់រាប់លានដុល្លារដើម្បីយករឿងភាគមួយនេះទៅដាក់លើ platform របស់ខ្លួនដើម្បីឲ្យអ្នកគ្រប់គ្រង Netflix បានទស្សនាភាពយន្តជាមួយនឹងវីដេអូគុណភាពច្បាស់លាស់នៅក្នុងរឿងរន្ធត់ Squid Game នេះមានការចូលរួមសម្ដែងពីតារាភាពយន្តកូរ៉េជាច្រើនហើយនៅក្នុងនោះដែរលោកលីចុងជីដែលនៅក្នុងរឿងដើរតួមានឈ្មោះថាសឹងជីហ៊ុនគឺជាតួឯកដ៏សំខាន់នៅក្នុងរឿងដែលកំពុងតែ13មួយនេះបើចូលតាម website bell.eu បានដឹងថាផលិតកម្មដែលផលិតរឿង Squid Game នេះបានវិនិយោគប្រាក់ប្រមាណជា 2.9 លានដុល្លារនៅក្នុងការផលិតភាពយន្តភាគមួយនេះចំណែកឯលោកលីជុងជីដែលជាតួឯកនៅក្នុងរឿងរកបានចំណូលប្រមាណជា 3.1 លានដុល្លារបន្ទាប់ពីលោកបានសម្ដែងរឿងនេះចប់ពោលគឺលោកបានក្លាយទៅជាតារាសម្ដែងកូរ៉េដែលរកចំណូលបានខ្ពស់បំផុតលំដាប់ទី2បន្ទាប់ពីការបញ្ចប់ការសម្ដែងរឿង Squid Game គួរបញ្ជាក់ផងដែរថាភាពយន្ត Squid Game របស់កូរ៉េខាងត្បូងជាភាពយន្តមួយកំពុងតែល្បីផ្ទុះខ្លាំងរឿងនេះនិយាយអំពីក្រុមសង្គមងឹតរៀបចំហ្គេមនៅលើកោះដាច់ស្រយាលមួយចំពោះអ្នកចូលរួមលេងហ្គេមសុទ្ធតែដឹងថាហ្គេមនេះបើលេងចាញ់នឹងត្រូវបាត់បង់ជីវិតតែដោយសារចង់បានលុយខ្លាំងពេកពួកគេបានប្តូរជីវិតដើម្បីបានប្រាក់រង្វាន់ជាទឹកប្រាក់ដ៏ច្រើនមហាសាលពីការឈ្នះហ្គេមនោះនៅក្នុងសាច់រឿងនេះក៏បានបង្កប់នូវចំណេះដឹងអំពីលុយកាក់ផងដែរសូមអរគុណចំពោះការទស្សនាហើយសូមកុំភ្លេចដើម្បីទទួលបានកន្លឹះថ្មីៗពីការធ្វើទីផ្សារនៅលើ Telegram និងចំណេះដឹង Digital សូមចុចនៅលើ link Channel Telegram ដែលមានដាក់នៅក្នុង Description សូមអរគុណសូមជម្រាបលា